តាមពិតពេលទេវតានៅក្នុងផ្ទះសោះណាស់តែគ្រប់គ្នាមិនដឹងបើសិនជាអ្នកមានអាការៈក្អកក្តៅខ្លួនឈឺត្រចៀកឬសត្វល្អិតតិចខាំនោះឥឡូវមិនចាំបាច់ចំណាយលុយច្រើនដើម្បីទិញថ្នាំលេបឬលាបទៀតឡើយអ្នកអាចព្យាបាលវាបានដោយគ្រាន់តែប្រើប្រាស់នៅខ្ទឹមសតែប៉ុណ្ណោះចំពោះវិធីអនុវត្តគឺមានច្រើនគួរសមដែរដែលមានដូចខាងក្រោមបើរលាកកាត់ខ្ទឹមសជាចំណែកហើយយកវាទៅស្អំត្រង់កន្លែងដែលមានរលាកភ្លើងរហូតដល់បាត់ឈឺចាប់ទឹករបស់វាអាចជួយកាត់បន្ថយការរលាកសន្លាក់បានផងដែរហើយជាពិសេសនោះជួយសម្លាប់មេរោគតែម្ដងសត្វល្អិតតិចឬខាំអ្នកត្រូវអនុវត្តដោយខាងលើនេះដែរដែលវានឹងជួយកាត់បន្ថយការហើមឈឺត្រចៀកយកវាទៅដាក់ក្នុងត្រចៀកដោយទុករយៈពេល1យប់ហើយព្រឹកឡើងនឹងបាត់ឈឺជាមិនខានឡើយក្តៅខ្លួនយកខ្ទឹមសដាក់ចូលក្នុងស្រោមជើងហើយទុកវារយៈពេល1យប់នោះសីតុណ្ហភាពនឹងចុះត្រជាក់ជាធម្មតាជួយកាត់បន្ថយក្អកយកខ្ទឹមស5កំពឹសបកសម្បកវាចេញហើយកាត់វាជាដុំតូចល្មមបន្ថែមទឹកឃ្មុំ4ស្លាបព្រាហើយយកវាទៅដាក់នៅក្នុងធុងឬកែវហើយយកវាទៅលើទឹកក្តៅកំពុងពុះបន្តិចបន្ទាប់មកអ្នកអាចញ៉ាំវា1ស្លាបព្រាក្នុងរយៈពេល2ទៅ3ម៉ោងម្ដងប្រភព Campo Plus